លោកទេពរិន ដារ៉ូគឺជាតារាសម្ដែងភាពយន្តភាគច្រើនគាត់សម្ដែងជាតួអង្គឪពុកនិងជាតួអង្គស្ដេចគាត់ចូលចិត្តជីវិតបែបសាមញ្ញសាមញ្ញនិងចូលចិត្តស្វែងយល់ពីប្រទេសកម្ពុជាលោកហេងវិសាលគឺជាតារាល្បីនៅក្នុងបណ្ដាញសង្គមមានแฟนជាង50ម៉ឺននាក់ចូលចិត្តធ្វើអ្វីដែលលឿនលឿនលយលយនិងនៅកន្លែងត្រជាក់ត្រជាក់ផងដែរចា៎តោះមកមើលថានឹងមានរឿងអ្វីកើតឡើងចំពោះ Idol ទាំងពីរដែលមកពីពីរជំនាន់ផ្សេងគ្នាមករួមគ្នាធ្វើអ្វីដែលពួកគេមិនធ្លាប់ធ្វើពីមុនមកជុំវិញប្រទេសកម្ពុជាមកតាមដានជាមួយនឹងយើងខ្ញុំទាំងអស់គ្នានៅក្នុងកម្មវិធីបងធំប្អូនប្រុសនាំមកជូនលោកអ្នកដោយស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំសូមសាគមមកកាន់កម្មវិធីបងធំប្អូនប្រុសកម្មវិធីនេះនាំមកជូនលោកអ្នកដោយស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំស្រាបៀអង្គរមានការគ្រប់គ្រងពីប្រជាជនកម្ពុជានិងនាំមកនៅការជួបជុំជាមួយនឹងក្រុមគ្រួសារបងប្អូនមិត្តភ័ក្តិមនុស្សជាទីស្រឡាញ់និងមនុស្សដែលអ្នកទាំងអស់គ្នាមិនធ្លាប់ស្គាល់គ្នាឲ្យមានភាពស្និទ្ធស្នាលជាមួយនឹងគ្នាតាំងពីដើមឆ្នាំ1992មកម្ល៉េះអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនោះថ្ងៃនេះស្រាបៀអង្គរក៏បានបង្កើតនូវកម្មវិធីកំសាន្តសប្បាយរីករាយមួយដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនាកំសាន្តដើម្បីភ្លេចនៅអស់ទុកកង្វល់កម្មវិធីរបស់យើងក៏មានវត្តមានពីតារាល្បីៗចំនួន2រូបផងដែរដែលម្នាក់គាត់គឺជាយុវវ័យសម័យថ្មីនិងមួយរូបទៀតគាត់មានបេះដូងជាយុវវ័យស្វាគមន៍បងរយជាមួយនឹងវិសាលមកកាន់កម្មវិធីស្វាគមន៍បងសួស្ដីអូចាំបងរកជាមួយនឹងវិសាត្រៀមខ្លួនរួចហើយនៅហើយមុនដំបូងយើងត្រូវប៉ៅស៊ីងសុងសិនដើម្បីធ្វើការជ្រើសរើសយកអ្នកនេះចា3 2 1 ចាញ់មែនឈ្នះឈ្នះមែនអូខេវិសាត្រូវបវលដបស្រាបៀអង្គឧទាហរណ៍ថាចាំវិសាមានសិទ្ធជ្រើសរើសសរុបសម្បត្តិបន្តទៀតយកក្បាលយកយេសយកក្បាលបងចា3ហើយប្រយ័ត្នរបូតរបូតតែខ្លាំងពេកអ3 2 1អូខេបាទសិនជាចាំបងរោបងរោមានសិតជ្រើសរើសចាំចាចាអូខេអញ្ចឹងបងរោមានសិតក្នុងការជ្រើសរើសជាមួយនឹងស្រោមសម្បត្តិមួយដើម្បីធ្វើការទៅកាន់ខេត្តណាបាត់ដំបងចាបាត់ដំបងដឹងខេត្តណាទេបងអើយដំណើរផ្សងព្រេងថ្ងៃនេះបងរោជាមួយនឹងវិសាត្រូវទៅកាន់ខេត្តបាត់ដំបងខេត្តកំពតអេតាមរយៈនេះរត់ភ្លើងនៅខាងក្រោយនាងខ្ញុំខាងស្អាមដៃចាជាហៀងនេះឲ្យជីលើស្តែននេះនាងខ្ញុំអត់ដឹងដែរបើសិនជាយាយមកអារម្មណ៍ក្នុងចិត្តអត់ដឹងថាយាយថាម៉េចទេដោយសារតែខ្ញុំលើកទី1ហ្មងបងជីរត់ភ្លើងអញ្ចឹងលើកទី1អត់ដឹងថាជីម៉េចអត់ដឹងថាត្រូវទៅម៉េចអត់ដឹងថាតើនឹងជីប្រហែលម៉ោងអញ្ចឹងទៅមានអារម្មណ៍ថាពិបាកចិត្តដែរដោយសារតែខ្ញុំអត់សូវជួយចិត្តទៅណាឲ្យយូរយូរទេសូមមានអារម្មណ៍ថាអត់សូវសប្បាយចិត្តដែរតើកំភើបមិញគិតថាចាប់ទៅបានទៅបាត់ដំបងតែឥឡូវទៅកពតតែក៏មិនអីដែរខ្ញុំគិតថាកពតក៏សបោអីញ៉ាំដែរមានក្តាមមានហោះជាពិសេសទូរ៉េនទូរ៉េនហ្នឹងជួចចិត្តជួចចិត្តមែនទែនហើយសង្ឃឹមថាបានញ៉ាំច្រើនឡើងមុននេះណាបាទលើទី1ខ្ញុំជិះរំភើបអញ្ចឹងមានអារម្មណ៍ថារំភើបសបាយរីករាយត្រេកអូហើយហើយសួស្តីអីកន្លែងណាចេះណែមើលទេសភាពចឹងដឹកឃើញរឿងពីដើមឲ្យតែជីប្រចាំចាស់គាត់ចូលចិត្តនិយាយរឿងពីដើមមកយើងស្ដាប់ដើម្បីចែកចម្លែកចំណេះដឹងមួយបបិសោតគាត់ឲ្យគាត់ខប់ឆ្ងល់កាត់អីអញ្ចឹងណាខ្ញុំមានមោទនភាពខ្ញុំគិតថាខ្ញុំមានអារម្មណ៍ថាខ្ញុំអឺជាងគាត់បន្តិចពីព្រោះខ្ញុំធ្លាប់បានជិះពីមុនសាយសាយអរគុណច្រើនខ្ញុំឡើងប្រែហ្មងខ្ញុំគេ10ដងតោះយកអាវ៉ាន់ចូលឡានសិនធប់ធប់ញ៉ាំទឹកមិនហេវបាយហេវបាយ
Tỏ Nhóm thả cáp ọ chiên Ích Bù tụi con lan Tỏ Ồ Ồ Ồ Phiền mai nha Liền đây Dây tha khoan ta mà chi Mà đó là tẹp lên liếm nó Luôn là hốt Hay mấy cái ngựa chẳng ăn vô đây nhóm đang phăng lang phăng ai mới tới sự nghiệp chuyện đua là hôn toàn coi vậy bị hiểu tăng vì sao máy mà hơi tăng vì quạt bay chen em buồn chen em phèm chen em chơi rồi lưng ôm mà đẹp lưng đòn hơi đòn lại xa thầy lại nhám nữa cha lại nhám xa thầy cha đòn hơi đòn hơi tì bẩm phật tì bẩm phật thấy giấy pi ấy sao mày làm chỉ vật luôn anh chỉ vật cái gì cả tốt chụp giỏi bong sân cha cha xây sạt cha màu hơi barbecue đấy bóng ôi lần chứ ngôi ôi mà hô cái tên nón á nó cha wow cầm pot này, cầm bùn đun chặt, đặt hàng đi mà bông. Đây là thầy chúng na sờ lạng. Chà, cái băng chơi như sao vậy? Thế, con rồi. Ngày nắng, mừng rối chúng mùi đang vì sao thời ban tư cần lái đang là bay chừng kề. Bóng, chúng mùi vì sao thời đa tranh pì, xa thầy tới tới thoáng và hai chỉ pì plus, dạ pì plus bật quen. Chà, bật quen hai đa mà cao plus đang máu. Khơi lâu muối bật đám chẳng bật đám nâng đám hai chia một đôi hai sọc mát chẳng khơi lạ muối chẳng chụp nâng nâng kê chân chun phô bằng rối chung muối đang bị xa sọc sọ bài tam phở ốc con ốc con bật tay tiết này nhóm cất tha bà hai chìa con phẹp nhóm tha tơ cần lái lũng đắp bùm phót lỗ bùm phót nơi cập phót bà hai nhóm cất tha tìm muối cho ca tới đến TP ai tơ xa cả đám mà đón đời xa ra lợi dương cập phô đời xa tới mẹ nó là chung ngon đấy đừng nào từ tạm đá chỉ tu cũng đắng chỉ êm đắng cái nè chỉ là ăn từ là hốt cũng đắng chả mơ mới chả mơ gạo từ nào tiếp còn đắng còn tiết thế chua thì ấy phong nhầm đá sân đá hồ kê sân hả sô bò ấp tô tô bọn phải gọt kho màu ạ bọn ờ xuống xuống đây bọn สู้สุดได้วีซ่าจ้าแล้ววีซ่าเนี่ยนะน่าจะสู้น่ะฮัลโหลสู้สุดได้บังโรพ้องให้จังอ่ะแล้ววีซ่าชวนมาโต้ชีเต้จะแก้มเร็กมองเอ้แก้มเร็กนั่งนั่นนะจะแก้มเร็กยงอัดดังนะโอ้จะแก้มเร็กนั่นมันลมน่ะพนมโกนสัตว์จุดพนมโกนสัตว์พนมโกนสัตว์นั่นแหละพนมโกนสัตว์พนมโกนสัตว์อ่ะเพลย์เพลย์กระดาษกับบดเพลย์กระดาษอ๋อเพลย์เตยเพลย์เตยไก่มันกิโลปีนี้มั้งไปชีดอกกับโลชีจอมแก่จอมกามริจเอ้ยจอมกามริจเอ้ยนมไอ้เนาะนมโกนสัตว์จอมอ่อนไม่นำกูแม่บอกอ่อนเฮ้ยใหญ่เอ๊ะสูงกี่ตัวท้องอาการเศร้าซ้ำมองไอ้โอ้โอเคย้ำบ้างเลยฮะบ้างเศร้าเนอะนึ่งจับจับบ่เซอร์จับพงโอเคโอเคเตยเตยเตยน่าหิวเมายับมองสุดสุดได้ชิมเป็นสูงสุดสุดได้บ่าพิซซ่าเมียนตักแก้วเมียนลุยยังไม่ยังแย่ติงตึกเมียนอะไรคลั่งอ่ะ
ជួសុខសុខសบายអូខ្ញុំមើលតើនៅក្នុងមើលតើចាតែឥឡូវនៅក្មេងដែរបាទមើលយាយយាយទៅបងខ្ញុំល្បីណាមានប្រជាប្រិយភាពហ្មងយាយទៅជិះមកតាមភូមិអញ្ចឹងដឹងថាបងអ៊ំគាត់ធំសុំថតលោកហ្មងមែនតើដឹងអាផ្លូវទៅជាកាមេរិកទៅណាកាមេរិកកាមេរិកទៅមែនអានេះទេតែនោះហ្នឹងអូបងទៅមុនហើយទេចាំបងអឺអាយទៅឲ្យគាត់លេងហ្នឹងសិនចូលយើងទៅមុនហើយណាចាំនេះម្ដងយកបោមកចាំឲ្យមួយមើលចាឲ្យឲ្យទៅអស់មកឲ្យទៅអស់មកដឹកមិនទៅឥឡូវនេះខ្ញុំមកដល់ភូមិមួយនៅក្នុងខេត្តកពតនេះហើយហើយផ្លូវនេះគឺជាផ្លូវទៅកាន់ចំការអាមេរិកហើយសមាជិករំភើបចិត្តពីព្រោះគិតថាកាន់តែមានភាពស្និទ្ធស្នាលជាមួយនឹងទស្សនិកជនរបស់ខ្ញុំផងដែរអរគុណណាស់ហើយកុំភ្លេចតាមដានទស្សនាទាំងអស់គ្នានោះងាប់បានកសែងមួយទៀតចឹងអូខេអើយអរគុណមែនទែនអត់ទៅអេតែអត់ឆែវ៉ៃមើលតើជាកាមេរ៉ាអូខ្ញុំកាមេរ៉ាចូលដល់ឡានចឹងអូដាក់ខ្លួនណាបងជូនទៅមកអរគុណលើគាត់ទៅតើអរគុណបងចាអូអូដល់កោត្រូវផ្លូវបងទៅកាមេរិកដែរអរគុណបងអូអរគុណអរគុណបងអរគុណអូអរគុណឡងសុំឡើងមួយបោះឡើងមកឡើងអរគុណឡើងមកឡើងអរគុណបងអរគុណតើអូនអើយតើយើងអូអរគុណអូមអរគុណមីងបាក់បាក់មួយនេះតើតើអូយកុំសោតឲ្យញោមអរគុណអរគុណអ៊ំអរគុណអូយដល់ហើយអរគុណអរគុណជំរាបលាពូជំរាបលាមីងអរគុណច្រើនអើយអូយអូអូអានេះបីដាក់បានអូមកតោជួលគេផងគុណច្រើនមីងបាទអរគុណច្រើនជួយព្រះសុខសប្បាយទាំងអស់គ្នាអរគុណចឹងហ្មងណាបងរត់នៅទេហេបងសុំដងមួយហ្នឹងបាទអេសាលចុងមកមុនឯងទៀតបាយមកនេះអង្គុយនេះចិត្តខ្ញុំខ្ញុំនិយាយរឿងប្រាប់ថ្ងៃមួយទេសភាពស្អាតស្អាតបើកលឿនអត់ប្រយោជន៍បាទទេសភាពបាយយ៉ាងម៉េចអត់ហ៎អីមកតោហ្នឹងថ្ងៃមិនបាយណាជួលគេមែនដាក់ស្អីនេះនៅហ្នឹងអាឡាខូចបាត់ហើយខ្ញុំមកខ្ញុំធាក់អត់ចេះអ្ហ្មងខ្ញុំបានពូឲ្យមីងជួយលើកដាក់អីគេអាស្អីគេកោយន់តសងសងគេខ្ញុំនិយាយមែនបើសិនម៉ាក់ខ្ញុំឃើញម៉ាក់ម៉ាក់ខ្ញុំយំអើប្រម៉ាក់ផ្ដាំថាម៉េចមុនមកនេះជីវិតគឺជាការតស៊ូពេកគេថាសំខាន់យើងទៅជាការមរិទ្ធជីអីបងតោមែនតាជីជាមួយឯងទៅឲ្យម្ដងទុកណាទុកនឹងផ្ញើគេសិនណាមានអីអូម៉េចជួលនៅជប់ជប់ចាំមើលខ្ញុំវិញហ៎ស្រួលអូយតែអូយបែកមែនអូអូខេខ្ញុំអត់យល់នេះវាយយកមកតែអីណាយកមកតែអីពីតាទៅដល់នោះទីវាយអត់ដាក់ចឹងចាំខ្ញុំអត់យល់មិនបានគាត់សុកសុកឲ្យដឹកឃើញដឹកបើដឹកអីណាអីសបាយមួយយ៉ាងដែរណាបើញ៉ាំពេកគាត់មិនឲ្យលីមកណាឲ្យលីទៀតបងអូនេះហើយ
Đi cá mình đấy chứ bố. Không à. មកត្រួតតេស្តសិកជនទាំងអស់គ្នាឥឡូវនេះនាងខ្ញុំកំពុងតែស្ថិតនៅចំការអាមេរិកអំបញ្ញមិញហ្នឹងទស្សនិកជនទាំងអស់គ្នាបានឃើញហើយវិសាគឺគាត់ជួបឧបសគ្គច្រើនមែនទែនគាត់ខូចម៉ូតូផងហើយគាត់ក៏បានយកម៉ូតូដាក់ទៅលើគោយន្តរបស់អ្នកស្រុកអ្នកភូមិហើយបងរោវិញគឺថាគាត់មានហ្វេនច្រើនមែនទែនហើយហ្វេនគាត់ក៏បានឲ្យអំពៅគាត់ក៏ដឹកអានិញអានងពេញម៉ូតូហ្នឹងហ្មងហើយណាហើយគាត់ក៏បានជួបគ្នាជាមួយវិសាគាត់បានជិះម៉ូតូមកចំការអាមេរិកហើយអញ្ចឹងទស្សនិកជនទាំងអស់គ្នាកុំភ្លេចរងចាំតាមដានទស្សនាទាំងអស់គ្នាថាតើវិសាជាមួយនឹងបងរោនឹងមានសកម្មភាពអីផ្លែផ្លែនៅចំការអាមេរិកនេះបន្តទៀតអាមេរិកនឹងអាមេរិកអីគេដែរបងអានេះគេអាមេរិកវែងឬក៏អាមេរិកដៃផ្លៃរបស់យើងមកដៃផ្លៃបានដៃផ្លៃដៃផ្លៃបាទបាទអូព្រះជាម្ចាស់អូសួស្តីបងដល់ហើយដល់ហើយសួស្តីបងប្អូនខ្ញុំតិចសិនអូយមកដៃអូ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 កដុំឆែបអញ្ចឹងហ៎ខ្ញុំផកហ្នឹងហត់ហ្នឹងមែនអត់មើលខ្ញុំហ្នឹងអញ្ចឹងសង្ហាដូចអ្នកកំពតខ្ញុំឲ្យញ៉ាំផ្លែនេះមួយឆ្ងាញ់ហ្នឹងផ្អែមឆ្ងាញ់ផ្អែមឆ្ងាញ់មួយរោមួយដែរហេឲ្យទៅសាលទៅឆ្ងាញ់តែមែនអូឆ្ងាញ់ខ្លាំងហ្នឹងផកញ៉ាំមែនអានេះញ៉ាំបានអានេះគេហៅម្រេចដៃផ្លៃបងម្រេចដៃផ្លៃបាទនៅក្នុង La Plantation របស់យើងគឺយើងមានម្រេចដៃផ្លៃមានម្រេចកប៉ោតបាទដៃផ្លៃដៃផ្លៃបងអត់ទាន់ញ៉ាំខ្ញុំបែកខ្ញុំភ័យយើងត្រូវញ៉ាំទាំងអស់គ្នាដើម្បីអីនេះយើងគឺជាខ្មែរតែមួយឃ្លងតែមួយរាប់1 2 3យើងដាក់ចូលមាត់ទាំងអស់គ្នាអូខេបងបាទបាទអូខេឃើញទេអេវិសាមិនសាន់តែមកកណាត់ទេខ្ញុំចៃគាត់អញ្ចឹងបាទចាំ3អត់ខាត់តែមុខតិចមកបងខំខខាត់តែមុខតិចអត់ធៀងខ្លួនឯងដែរអ3 2 1អើខំខំនោះគាត់ញ៉ាំមកអីហ៎បងញ៉ាំមើលអើមកញ៉ាំអីបងញ៉ាំអត់ញ៉ាំមកនេះឆ្ងាញ់មែនតើបងឆ្ងាញ់មែនតើរសជាតិនេះឆ្ងាញ់មែនតើហៅជុំផ្លែងណាតិចទៀតបងរោជាមួយនឹងវិសាលកាន់តែសុបាយរីករាយនឹងបានទស្សនាជុំវិញ La Plantation ហ្នឹងហ្មងយ៉ាអូខេអញ្ចឹងយើងនឹងទៅទស្សនាបន្តទៀតយ៉ាតោះតោះអូមកឈប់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 ញុំជួយជួយបងបងញុំសិនព្រោះថាញុំទេខ្លាំងចាអញ្ចឹងបងរោជាមួយនឹងវិសាលត្រូវជិះអាទេសកបីដើម្បីទស្សនាមើលជុំវិញកន្លែងហ្នឹងតែម្ដងគេមានឈ្មោះមានអីរបស់គេថោកត្រូវទេបងគាត់ឈ្មោះអពូនហើយស្រីពេជ្របងជាបងអាចស្គាល់ហើយតេតតនរាល្បីល្បីនៅក្នុងប្រទេសកម្ពុជារបស់យើងហេស្អីពេកអើពូនសពូនមីដាដាហើយនៅតែខិចបានមានអារម្មណ៍ថាចង់ជិះម្ដងទៀតតើរសជាតិកាលពីធ្លាប់ជិះលើកមុននឹងវាខុសគ្នាពីរសជាតិឥឡូវនឹងមិនខ្លះខ្ញុំអត់ដឹងថាមានអារម្មណ៍មិនទេព្រោះឯមុនហ្នឹងខ្ញុំទុំតាជិះគោយួនហើយលើកទី1ក្នុងឆាកជីវិតឥឡូវអេក៏ពូនតាជិះកំបីទៅបាទមកមើលខ្ញុំសាកវិញមើលកំភៃហ៎អាយយអូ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 ហបអហបទាំងដែរអត់ទេបាទបាទបាទនេះបងគោពេលយើងដាក់វាមើលគេនិយាយម៉ោម៉ោចុះនិយាយថាម៉េចម៉ោដែរអត់ទេនេះកណ្ណាដេញវាធម្មតាអូហុយយ៉ាងដែរបាទទៅហើយសូហ្វូថ្មីសាចង់បើកម្ដងអត់អត់ទេបងហេសាទៅអូអីអមៀបជាចាប់ប្រាំទៀតកំភៃមើលទៅកំភៃមើលមិនមែនឲ្យលោតចុះមុនខ្ញុំអត់ចេះបើកណាបងអូ go go អាចច្រឡំថាទៅត្រង់ត្រង់កង់ត្រង់កូនអូមិនបាច់ទេវាដឹងអូឆ្លាតណាស់កូនហើយកូនកូនម្ដាត្រង់ត្រង់ត្រង់ជិះក្របីលេងនឹងបងអណានាងណាអូយអើយអើយអើយทอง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 
รลึกติดตาลำไยใครก็ตามสนใจอ้อมอ้อมไปกองสาตรองตรองตรองโอเคแล้วได้ซาตายស្រីពេជ្រក៏ដូចជាសាពូនគាត់ជូនយើងមកត្រាំទឹកម្ដងនេះឆ្ងាយណាស់ឥឡូវយើងចោះមួយទឹកឲ្យគាត់បាទអរគុណដល់បងរោបាយឲ្យសំបីឲ្យវាតិចស្រួលបន្តិចផ្លោងូតទឹកឲ្យមនុស្សឥឡូវងូតឲ្យកំបីម្ដងអាណិតវាណាស់ដល់ពេលអញ្ចឹងទៅមិញវាចង់ដេកត្រាំទឹកណាឥឡូវបាយឲ្យវាដេកទេយើងងូតឲ្យវាហ្មងសម្រាប់ខ្ញុំហ្មងឥឡូវនេះខ្ញុំគិតថាវាបបិសោតថ្មីចាស់ហ្មងដោយសារតែខ្ញុំធ្លាប់តែនៅក្នុងបន្ទប់ក្នុងផ្ទះដើរសាដើរអីកន្លែងជាក់មិនសិនជាក់អញ្ចឹងមកនេះឃើញទេសភាពឃើញភ្នំជីកបីនិយាយទៅបបិសោតហ្នឹងគឺថ្មីជ្រើងសម្រាប់ជីវិតខ្ញុំហ្មងបងឥឡូវមិននេះមើលមាត់វាទៅកោហ្នឹងហើយទៅទឹកកោវ៉ៃអញ្ចឹងណាឥឡូវត្រូវធ្វើម៉េចនេះទៅទៅឯនេះកោទៅញ៉ាំទៅពេកថាត្រូវទៅញ៉ាំអីនៅលើផងហ្នឹងអាឃ្លៀនឥឡូវទៅដូរអាវសិនបងឥឡូវសុំពេលទៅដូរអាវសិនឥឡូវខ្ញុំសុំទៅដូរអាវជីក្របីទៅវិញដូរអាវហើយចាំជួបគ្នាចាំជួបគ្នានៅនោះទៀតតែតែតែកំពុងតែហេវផងនោះមកក្រោយយីបងឯងមកដល់លំមសំខាន់សំខាន់មកពីណាសិតកាត់កែវទឹកកែវអីគេឡើងឈៀនឹងក្រោយមិញនោះចាបន្តែខ្ញុំញ៉ាំមីរិនដាអូមិនដែរបង experience ថ្ងៃមិញជីកបីសុបាយកប់សេរីអត់ឲ្យមិញលេងទឹកមុខបាទលើជីកបីលេងទឹកមុខឡើងថាហ្មងលេងលេងចង់រំលឹកតើគាត់តែជារឿងអណ្ដឹងបាក់ខ្ញុំតែនិយាយថាជីវិតគឺការតស៊ូខ្ញុំមានសមសម្បត្តិពេលដែលយើងធ្វើដេមូនយ៉ាដំបងហើយយើងត្រូវទៅពវលនៅខាងក្រោយចាំខ្ញុំពវលហើយបើសំជាចាំបងរោបងរោនេះមានសិតរើដែរយ៉ាបើចាំវិសាវិសាមានសិតរើអូខេអូខេអូខេខ្ញុំសូមពវលណាទៅអឺខ្ញុំពវលតិចពេកអត់អេសាំអីចៃមកអត់អត់ទៅនោះចាំមកខ្ញុំគិតតែចឹងដែរអូខេខ្ញុំសូមម្ដងទៀតណាចាំប្រកាសសាចឹងខ្ញុំក៏ទៅឲ្យវិសាជាអ្នកចាំអូខេចង់បានគៀនម្ដងយើងគ្រាប់កដាលអាកដាលពិបាកប៉ុណ្្នឹងឯងជាមើលគៀនមិនទៅគៀនបាក់អានខ្លួនឯងខ្ញុំបាក់អានឈីអានបងរោជាមួយនឹងវិសាត្រូវធ្វើដំណើរទៅកាន់ខេត្តកោះកុងមកកំពុងជីជីគោជីកំបីជីគោជីកំបីដល់ពេលទៅនោះជីទៅនោះមានអីត្រីបាឡៃត្រីដូហ្វីនដល់ពីចាអរគុណតដល់ប្រិមត្តរទេសសិកជនទាំងអស់គ្នាជាពិសេសពុកម៉ែបងប្អូនដែលបានចំណាយពេលវេលាមានតម្លៃទស្សនាកម្មវិធីយើងតាំងពីដើមរហូតមកដល់ទីបញ្ចប់ហើយក៏សូមអរគុណតដល់ស្រាបៀរអង្គរដែលជាស្រាបៀរទទួលបានការគាំទ្រពីប្រជាជនកម្ពុជាយើងតាំងពីដើមឆ្នាំ1992មកម្ល៉េះសូមកុំភ្លេចតាមដានទស្សនាថាតើវគ្គក្រោយបងរោជាមួយនឹងវិសានឹងជួបជាមួយនឹងបទពិសោធន៍អីគេទៀតថ្មីថ្មីទៅកាន់ខេត្តកោះកុងកុំភ្លេចតាមដានទស្សនានៅក្នុងកម្មវិធីបងធំបងប្រុសនាំមកជូនលោកអ្នកដោយស្រាបៀរអង្គរប្រទេសខ្ញុំស្រាបៀរខ្ញុំអូដាក Sangkring serbang, songkong bakbo.